Yes, okay, everyone. So now we got to move to let to be. And let to be here, we have activity, another activity that we have to complete the sentences using the phrases from the box. យើងមានសកម្មភាពមួយទៀតដែលត្រូវបំពេញប្រយោគដោយប្រើ clear ដែលយកចេញពីប្រអប់នេះ។ដែលយកចេញពីប្រអប់ហ្នឹង។ឡើងមើលប្រយោគគេមានអីខ្លះ Number 1 London is than Siem Reap នេះ London is than Siem Reap There are so many different people មានមនុស្សខុសៗគ្នាប្លែកៗពីគ្នាជាច្រើនគ្រប់ទីកន្លែង everywhere គ្រប់ទីកន្លែងនេះមានគ្រប់ទីកន្លែងមានទៀតមាន different people many different មានខុសៗគ្នាប្លែកផ្សេងគ្នាផ្សេងផ្សេងគ្នាគ្រប់ទីកន្លែងជាងមានមនុស្សច្រើន Number 2, the weather is so it's a cat tip we are make though we keep our ass in Siem Reap and we are talking about the brief tip and it then it took up the brief tip and it took up the tom da in Siem Reap the kind of Siem Reap so I have to wear the check him through that sleep pet some day bump pet yang make okay and number 3 renting a room is ka chul batuk វិញគឺយ៉ាងម៉េច as នេះគឺកម្រិតប្រៀបធៀបទេវាមិនប្រើកម្រិតប្រៀបធៀបទេកម្រិតដូចគ្នាស្មើគ្នាណា but buying things យ៉ាងប៉ុន្តែទិញរបស់របរ in the shop នៅក្នុងហាង is យ៉ាងម៉េចវិញ number 4 គឺដាក់មក number 4គឺដាក់ classes ថ្នាក់រៀនឬក៏ម៉ោងរៀនឬក៏មុខវិជ្ជារៀនម៉ោងរៀនឬក៏ការរៀនសូត្រម៉ោងរៀនសូត្រអីអាជាងដែលនេះគឺប្រើប្រៀបធៀបចឹងទៅរកកន្លែងណាដែលវាពាក់ព័ន្ធនឹងប្រៀបធៀបហើយគុណនាមប្រៀបធៀបងាយស្រួលណាវាជាទូទៅប្រើបើសិនជាវាគុណនាមខ្លីយើងប្រើ er យឹងបើសិនជាគុណនាមវែងយើងប្រើ more យឹងចឹងកន្លែងនឹងប្រៀបធៀបជាងនៅឯសកលវិទ្យាល័យក្នុងប្រទេសកម្ពុជា you can choose នេះគេប្រើមកថាអ្នកឯងអាចជ្រើសរើស some of your own subjects ជ្រើសរើសនេះមុខវិជ្ជាខ្លួនឯងខ្លះខ្លះ and assignments ហើយនឹងធ្វើ assignment រើសបានដែរ and number 5 I'm here ខ្ញុំនៅទីនេះ I'm only my parents I'm ចុចចុចមកលើឪពុកម្ដាយរបស់ខ្ញុំ I earn my own money yeah I earn my own money ខ្ញុំរកលុយដោយខ្លួនឯង and I can do what I want ហើយខ្ញុំអាចធ្វើបានអ្វីដែលខ្ញុំចង់ធ្វើណារកលុយខ្លួនឯងមានន័យថាយើងឯកមរិយម្ចាស់ការខ្លួនឯងយើងរលួយបានមិនបាច់ចាំរលួយពីណាទេទេអាចថាមិនចាំរលួយពីពុកម្ដាយហើយខ្ញុំនឹងអាចធ្វើនៅអ្វីខ្ញុំចង់ធ្វើអញ្ចឹងអាចធ្វើនៅអ្វីចង់ធ្វើយើងមានសិទ្ធឬក៏សេរីភាពពីពាក់ព័ន្ធនឹងសិទ្ធសេរីភាពបែបណាហ្នឹងនឹងពាក្យកលឹះគេនេះណាអាចធ្វើនៅអ្វីខ្ញុំចង់ធ្វើអញ្ចឹងយើងមានសិទ្ធមានសេរីភាពក្នុងការធ្វើវា Look at number 6. I'm studying here as in Cambodia, but I'm getting used to it. ខ្ញុំចុចចុចកំពុងរៀនអីគេនៅទីនេះដូចក្នុងប្រទេសកម្ពុជាណា But I'm getting used to it. ប៉ុន្តែខ្ញុំកំពុងតែស៊ាំកំពុងតែបន្សាំខ្លួនជាមួយនឹងវាហើយឥឡូវយើងមើលមកបំពេញទាំងអស់គ្នា So we go to completing together. ទៅមើលកន្លែងបំពេញទាំងអស់គ្នាOkay, so we move together. London is then Siem Reap. There are so many people that have been in the world. A lot more crowded and diverse than.
មានទីក្រុងលុនដុនហ្នឹងគឺវាមានអ្នកមនុស្សជាច្រើនហ្វូងមនុស្សកកកុញជាច្រើនគេជាច្រើនតិចដែរឬក៏ a lot more ច្រើនជាង diverse នេះចម្រុះគ្នានេះប្រាប់ខាងក្រោយណាទី2 the weather is អានេះនិយាយពីអាកាសធាតុយើងមើល clear ណាតែនិយាយពីអាកាសធាតុនេះគេប្រាប់ cloud the weather ហ្នឹងជាង weather តើតើអាកាសធាតុគឺ not nearly as warm and sunny as នេះឃើញទេគឺនៅលេខ2ស្ទើរតែមិនក្តៅក្តៅល្មមក្តៅស្រួល and sunny មានព្រះអាទិត្យដូចជានៅសៀមរាបទេដូចខ្ញុំត្រូវតែមានតែវាល្ងាចនេះពាក់អាវយ៉ាងម៉េចអាវហ្នឹងវាព្រឹង number 1អាវហ្នឹងវាក្រាស់ជាងហ្នឹងទៅ yes renting a room is ការជួលបន្ទប់គឺវាយ៉ាងម៉េចការជួលបន្ទប់វាតកតនៅគេនេះនៅរ៉េតប៉ុន្តែការទិញអ្វីផ្សេងផ្សេងអ្វីអាវផ្សេងផ្សេងនៅហាងគឺអានេះវាតកតនឹងតម្លៃតកតនឹងអីហ្នឹងជាង number 3យើងទៅរើសពាក្យណាមកតកតនឹងតម្លៃនោះអានេះគឺ as គេមាន as am វាប្រៀបធៀបទេបើលក្ខណៈដូចឬក៏ដូចគ្នាណានេះអី8 not nearly as cheap as in the rib beer បើវាស្ទើរតែមិនថោកដូចជានៅសៀមរាបទេ but buying thing but that a bit thing around by one same thing ក្នុងហាងទៅជាគេបាទនេះមិនថោក yes នេះមិនថោកលេខ8ណាវាទៅជាអី is cheaper is a little cheaper លេខ5នេះទៅថោកជាងវិញណា how about number 4 classes your classes are នេះមានតែម៉ោងរៀនអញ្ចឹងម៉ោងរៀនម៉ោងដល់រៀននៅមុខវិជ្ជាក្នុងថ្នាក់ហ្នឹង Aden នេះប្រៀបធៀប Aden at University in Cambodia ជាងនៅកម្ពុជាពីព្រោះអីអ្នកឯងអាច choose ដោយសារអ្នកឯងអាចជ្រើសរើសនៅមុខវិជ្ជាខ្លួនឯងខ្លះខ្លះឬក៏មុខវិជ្ជាខ្លួនឯងខ្លះទៅ and assignment ឬក៏កិច្ចការស្រាវជ្រាវខ្លួនឯងខ្លះទៅហ្នឹងគឺអាចជ្រើសបានអញ្ចឹងមានថាបើអាចជ្រើសបានអ្នកចង់យក subject ណាក៏បាន assignment ណាក៏បានអីគេមានន័យថាម៉េចវាមានលក្ខណៈ flexible វាមានលក្ខណៈ flexible ជាងនេះ so number 6 is the best choice យើងណា free or then មានសេរីភាពជាងនោះមានសេរីភាពជាងក៏ត្រូវបើដាក់នេះក៏ត្រូវដែរវាអត់ប្រៃអាចស្ដាប់បានណានេះគឺវាមានសេរីភាពជាងប៉ុន្តែ flexible ជាងវាទំនៅដោយសារតែឯងរឿងនេះក៏បានរឿងនោះក៏បានចង់រៀនយកចង់យកនេះក៏បានចង់យកនោះក៏បានវាពាក់ព័ន្ធនឹងសេរីភាពដែរតាមពិតទៅដាក់នឹងក៏បានប៉ុន្តែបើយើងយកមកក្រោមមកទៀតយើងអាចមើលនឹងឃើញខុសគ្នាអូខេ we get and the number 5 am here and am on my parents I earn my own money and I can do what I want ខ្ញុំធ្វើអីក៏បានចង់ធ្វើអាចធ្វើបានអូខេអញ្ចឹងខ្ញុំយ៉ាងម៉េចនៅទីនេះ am yes am again am a lot freer នេះលេខ7ដាក់លេខ7មក am a lot freer ហើយមានសេរីភាពជាងមានសេរីភាពជាងអានេះឪពុកម្ដាយនេះ on នេះគឺសំដៅទៅលើនេះវាមានថា preposition ដែលតែងតែប្រើជាមួយនឹងគុណនាមផ្សេងគឺ dependent on no? number 3 is the best choice អានឹងវាចង់និយាយថា preposition វាតែងតែតាមមកជាមួយនឹង on ទេណាអរអននឹងវាតែងតែតាមមកជាមួយនឹង dependent ហ្នឹងមកដូចយើងនិយាយ rely ក៏ប្រើជាមួយ on ដែរដូចហើយ you do ទៅប្រើមួយ on ណា listen បើយើងនិយាយ listen again listen គឺយើងតែងតែប្រើជាមួយ to ណា afraid ហ្នឹងគឺតែងតែប្រើជាមួយ of interested
យើងតែងតែប្រើជាមួយនឹង in ណាឃើញទេវាតែងតែតាមមកជាមួយគ្នាអញ្ចឹងនឹងគេហៅថាមាន preposition ដែលតែងតែប្រើជាមួយនឹងឬក៏គុណនាមដែលតែងតែប្រើជាមួយឬក៏ preposition ដែលតាមជាមួយគុណនាមឬក៏តែងតែប្រើជាមួយគុណនាមគឺមកនេះមក dependent on rely on listen to afraid of interested in យឺមក yes okay ជាងយើងនៅមួយទៀតទេ am yes am again លេខអីដែលយើងមិនទាន់ប្រើលេខ10ហ្នឹងមានលេខ10ហ៎អមលេខ10ទេតែមានលេខ2លេខ3លេខ4អូខេ I'm not quite as comfortable studying here as in Cambodia being ទាន់ស្រួលទាន់មានផាសុកភាពអីទេ so this is number 4 but I'm getting used to it ប៉ុន្តែខ្ញុំចាប់ផ្ដើមស្មជាមួយនឹងហ្នឹងហើយខ្ញុំចាប់ផ្ដើមស្មជាមួយនឹងវាហើយ Yes, you see that this is the way that you can complete it. We are based on the clue, ដោយផ្អែកទៅលើ clue ចំណុច clue clue បន្តិចតិចណា Yes, clue clue បន្តិចតិចណាយើងអាចប្រើវាបាន Okay. So now we're going to move to letter C. Match the phrases from the box with the picture. គេឲ្យយើងគូគូអីគេនេះគូ clear ដែលមាននៅក្នុងប្រអប់នឹងជាមួយនឹងរូបភាព work in pairs and say what Jenny is used to ហើយនិយាយពីអ្វីដែល Jenny នឹងគាត់ធ្លាប់នឹងអ្វីដែលគាត់ចាប់ផ្ដើមស្មand what's not used to about life in London away នឹងអ្វីដែលនាងមិនទាន់ធ្លាប់មិនទាន់ស្មអំពីជីវិតរស់នៅក្នុងប្រទេស UK នឹងទៅអញ្ចឹងនិយាយ Jenny is used to eating with a knife and fork យើងមើលទៅរូបភាពនេះគេចង់និយាយថា Jenny នឹងឯងធ្លាប់ឬក៏ស្មនឹងការទទួលទានដោយប្រើកាំបិតនិងសមហើយយើងនិយាយមកពីនឹងប្រអប់គេមាន British customs yes British customs គឺជាអំពីទំនៀមទម្លាប់ទំនៀមទម្លាប់របស់ពួកចក្រភពអង់គ្លេស British food អាហារចក្រភពអង់គ្លេស riding her bike on the left ជិះកង់នៅខាងឆ្វេងដៃឬក៏ប្រកាន់ឆ្វេង British weather អាកាសធាតុនៅចក្រភពអង់គ្លេស living away from her family ការរស់នៅឆ្ងាយពីគ្រួសាររបស់នាង wearing winter clothes ស្លៀកសម្លៀកបំពាក់របស់កៅឬក៏យើងថាពាក់ស្លៀកសម្លៀកបំពាក់កៅរងាឬក៏រងាពាក់កៅរងាយ៉ាងទៅក៏បាន and eating with a knife and fork ញ៉ាំទទួលទានដោយប្រើកាំបិតនិងសម speaking english all the time និយាយភាសាអង់គ្លេសគ្រប់ពេលវេលាទាំងអស់ណាយើងនិយាយរូបភាពនឹងមាន2 2រូបភាពនឹងមាន2 2ណានេះយើងមើលរូបភាពនឹង2 2ដោយសារអីមាន1បើយើងមើលកន្លែងនេះកន្លែងរូបភាពនឹងកន្លែងរូបភាព emoji របស់វានេះរូបភាពនេះមានន័យថាម៉េចមានន័យថាគាត់សប្បាយចិត្តណាចុះនេះតើតើអាកាសធាតុនេះគឺតើតើអាកាសធាតុអីវាខុសគ្នានេះឆ្លត់តពាក់អាវខ្លីដល់ជើងខោជើងខ្លីដល់ពេលមកនេះមានឆ័ត្រមានកម្បាបង់កកំអោយលងាហើយអាវលងាអីហ្នឹងទៅតែយមិនដែរយមើលនេះរូប emoji របស់គាត់ emoji នេះគឺมันសบายចិត្តទេអញ្ចឹងមានថាគាត់មិនទាន់ស្មនៅកន្លែងហ្នឹងអានេះសួស្តីនៅស្រុកយើងនិយាយសួស្តីអូខេប្រើសួស្តីម្ដងនេះ hello និយាយអង់គ្លេសរហូតអញ្ចឹងអានេះអូខេអត់ yes okay ដែរគាត់ប្រើភាសាអង់គ្លេសមិនបញ្ហាទេមើលទឹកមុខទៅមុខគាត់ we can say look at fresh facial expression នេះយមើលទៅទឹកមុខរបស់គាត់ណាfacial expression and in GMP នៅក្នុងគ្រួសារ
យើងនៅក្រុមគ្រួសារគ្នានេះគ្រួសារធ្លាប់តែនៅនេះជុំគ្នាយើងទៅដល់ម៉ោងនេះតែម្នាក់ឯង you see that តែមាន emoji រូបភាព emoji នឹងមិនដឹងថាយ៉ាងម៉េចប៉ុន្តែមើលទឹកមុខយ៉ាងម៉េចរបស់នាងនាងយ៉ាងម៉េចដែរអាចថាមិនសូវជាអីណាយ៉ាងអញ្ចឹងនាងចាប់ផ្ដើមស៊ាំចាប់ដៃប្រាប់បានអាឃ្លីនហ្នឹងអានេះយ៉ាងម៉េចដែរនៅស្រុកខ្មែរជីទៅខាងស្ដាំមិននៅនេះជីខាងឆ្វេងហ្នឹង yes ប៉ុន្តែរូបភាពយ៉ាងម៉េចដែរអញ្ញមញ្ញាមានតែគាត់ស៊ាំដែរ How about this one នៅខ្មែរយើងសំពះនៅនេះចាប់ដៃចាប់អីប៉ុន្តែមើលរូបភាពគាត់យ៉ាងម៉េចដែរនេះមើលទឹកមុខ look at her facial expression is it okay yes okay ឬក៏ចាប់ដើមស៊ាំចាប់ដើមបើយើងទៅយើងអាចប្រើវាបាន yes អញ្ចឹងឥឡូវយើងមើលរូបភាពទី1របស់យើងនេះគេអានេះការទទួលទានអាហារពេលព្រឹកគ្នា yes អញ្ចឹងគេ British food ណានេះអាហាររបស់ចក្រភពអង់គ្លេសអញ្ចឹងអានេះវាមានរូបភាពលេខ1បងលេខ1ចាំលេខ1អានេះលេខ2ចាំដាក់លេខ2មិនដាក់ឲ្យវាស្រួលមើលស្រួលអីហ្នឹងអត់បាទ This is number 4, this is number 5, and number 6. អញ្ចឹងអានេះតទៅនឹងអាហាររបស់ចក្រភពអង់គ្លេសគឺ number 1ស្រួលណាស់គេ number គេចុះ number 2វាតទៅនឹងគេនេះមានស្លៀកពាក់កាអារមីអោអីចឹងទៅវាពាក់ព័ន្ធជាមួយនឹងអាកាសធាតុនេះ British អានេះគឺលេខ2គឺ British អីចឹងមកណា British អីចឹងទៅ and ឡានេះតទៅនឹងគេការប្រើប្រាស់ភាសាមែនទេSpeaking English all the time. This is can be number 3. Yeah. Wearing member awesome mark about that. Nikki Krusa, that tongue Krusa, clock window chum clean it away. Number 4. And Nikki Kong, yeah, Chi Kong, but can't train, but can't sit down. Meaning, no go line, number 5.And number 6វាពាក់ព័ន្ធជាមួយគ្នានេះពាក់ព័ន្ធជាមួយនឹងទំនៀមទម្លាប់នោះគឺនេះ British customs អញ្ចឹងនៅមួយណាដែលយើងមិនទាន់បាននិយាយដូចជានេះ eating with a knife and fork កណ្ដាលលេខ1ដែរ and បន្តមកទៀតនៅគេ wearing winter clothes and is ស្លៀកសម្លៀកបំពាក់ឬក៏ពាក់ខោអាវរងាស្លៀកពាក់ខោអាវរងាគឺនៅលេខ2ដែរណាលេខ2ប៉ុន្តែឡើយនេះគឺអរងារ So what ឡូវយើងចាប់ផ្ដើមទីគេបន្ទាប់ពីយើងបានដឹងហើយគេឲ្យយើងសរសេរសរសេរនេះ work in pair say what Jenny is used to តាមផ្លៃណាដែលនាងថ្នាក់ឬក៏ស្វមទៅហើយស្វមមានតែនេះអាចថានិយាយភាសាអង់គ្លេសអានេះមុខមាត់នេះដូចនិយាយស្វមដែរហើយនេះមួយមួយជីបកគាត់នេះឃើញទេអានេះស្វមអានេះស្វមអានេះស្វម Jennyអានេះក៏ដូចជាសួមដែរគាត់ដូចជាមិនស្ទាន់សួមក៏បានដែរយើងដាក់អន្ទឹងស្ទាន់សួមសួមនឹងចាប់ដើមសួមអូខេមុខមាត់អូខេអញ្ចឹងបើយើងសួមនេះបើតាក់ទងជាមួយនឹង British custom នេះ British custom យើងថាចាប់ដើមសួមនោះយើងអាចនិយាយថាអញ្ចឹងបើចាប់ដើមសួមទៅស៊ីមក she is getting used to បងនេះ used to again used to British ដាក់ចឹងតែម្ដងមកបាច់ចាំអីគេ yes greeting ក៏បានដែរណាបើយើងចង់ថែមគេស្រាប់ក៏ថែមនឹង greeting នេះប្រើចឹងមកនាងចាប់ដើមស្វមជាមួយនឹងទំនៀមទម្លាប់របស់ពួកចក្រភពអង់គ្លេសរបស់អង់គ្លេសជាមួយទំនៀមរបស់អង់គ្លេសហើយ British food ជាមួយអាហារយ៉ាងម៉េចដែរនាងស្វមទៅហើយនេះមុខមាត់នឹងលឹកមាត់លឹកអីហ្នឹងអញ្ចឹងមានថានាងស្វមហើយអញ្ចឹងសិន she is used to now she is used to again used to British ដាក់មក British food ចាំឬបើយើងប្រើនេះទីមួយទៀតនេះគេនេះ eating with a knife and fork នេះអញ្ចឹងយើងដាក់មក
see is អានោះនឹងគេប្រាប់លើអីទាំងនេះនេះគេប្រើ used to ដោយសារនេះរូបភាពនេះ emoji នេះមានតែគាត់សួរមកឥឡូវយើងបន្តទៀត riding her bike on the left ជិះកង់ឆ្វេងដៃយមិនដែរជិះដងប្រកាន់ឆ្វេងនេះរូបភាពនេះ okay អញ្ចឹងយើងដាក់មក she she is used to អីនេះ riding មកភ្ជាប់ riding ហ្នឹងមក yeah riding her bike ជាមក okay បន្តទៀត British weather ជាមួយអាកាសធាតុយមិនដែរជាមួយនឹងអាកាសធាតុគាត់សួរមក then នេះមុខមាត់នេះអឺមួយជីនេះមិនទាន់សួរទេជាងយើងដាក់មក she isn't yes she isn't no she is not because she isn't used to I get used to British used to British a weather យ៉ាងដែរឃើញទេអើឥឡូវយើងមើលទៀត living away from a family យ៉ាងម៉េចដែរនាងចាប់ដើមសួរមកលើមុខមាត់នេះអញ្ចឹងមកចាប់ដើមសួរអ្នក she is getting used to used to យើងដឹងណាហ្នឹងគឺសួរថ្នាក់គ្នា used to again used to ដាក់គេសាក់ដល់មកនេះ living again living away yes away from មកជាមក her family យ៉ាងណា yes wearing winter clothes just that តោងជាមួយនឹងសម្លៀកបំពាក់យ៉ាងម៉េចដែរអាចថាមិនទាន់សួរទេ yeah យើងប្រាមក see again បើមិនទាន់សួរទេយើងដាក់ see អីជាមកយើងបន្ថែមអូខេដាក់អានេះមក wearing clothes នឹងក៏មិនទាន់សួរទេយើងដាក់មក see ចាប់ដើមសួរឬក៏មិនទាន់មុខនឹងមិនទាន់សួរ see isn't used to again wearing winter clothes នេះសំដៀងពាក់ខែរងាក៏អោរងាអញ្ចឹងអូខេឥឡូវបន្តទៀតយើងមើល eating with fork នៅខាងនេះអរដល់ពេលយើងនិយាយ wearing your speaking English all the time ចឹងនិយាយភាសាអង់គ្លេសគ្រប់ពេលវេលាយ៉ាងម៉េចដែរនេះអូខេហើយ lain នឹងមុខមាត់នេះអូខេហើយអញ្ចឹងយើងដាក់មក yeah she is used to speaking sorry yeah speaking English English all the time រាល់គ្រប់ពេលគ្រប់លើកអីទាំងអស់ចឹងណា Yes, that's it.